ហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗជាច្រើនទៀតនឹងត្រូវបើកសម្ពោធឲ្យដំណើរការនៅឆ្នាំ2022នេះលោកបានបង្ហើបពីព័ត៌មាននេះក្នុងឱកាសចូលរួមពិធីបើកក្រដាសស្ថាបនានិងការលម្អផ្លូវជាតិលេខ41ក្រោមអធិបតីភាពសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាការពីព្រឹកថ្ងៃទី3ខែមករាកន្លងមកនេះគម្រោងហេដ្ឋារចនាសម្ព័ន្ធដែលត្រូវបើកសម្ពោធនាពេលបន្តបន្ទាប់នោះរួមមានដូចជាទី1នៅថ្ងៃទី10ខែមករាឆ្នា
ពីកំណត់ផ្លូវបាត់ដំបងស្រីសាផុនរួមទាំងមានការសម្ពោធកំណត់ផ្លូវផ្សេងៗទៀតគម្រោងធ្វើឲ្យប្រសាឡើងវិញកំណត់ផ្លូវជាលេខ5ភាគខាងជើងដូចជាបាត់ដំបងស្រីសាផុននេះចាប់ផ្ដើមសាងសង់ចេញពីខេត្តបាត់ដំបងរហូតដល់ខេត្តបន្ទាយមានជ័យមានប្រវែងសរុបប្រមាណជា82.74គីឡូម៉ែត្រគម្រោងចំណាយថវិកាប្រមាណជា136.04លានដុល្លារអាមេរិក ក្រុមហ៊ុនថៃខេនថៃយូជីវីមានប្រវែង36គីឡូម៉ែត្រហើយកញ្ចប់ទី2សាងសង់ដោយក្រុមហ៊ុនដៃហូអាសិនណាម៉ាមានប្រវែង31គីឡូម៉ែត្រនិងទួលពិនិត្យបច្ចេកទេសដោយក្រុមទីប្រឹក្សាបច្ចេកទេសខេនអូស៊ីជីអេនអិនវិនឆឺអាសូសីអេសិនត្រូវបានសម្ពោធបើកការដ្ឋានសាងសង់កាលពីថ្ងៃទី26ខែមីនាឆ្នាំ2018ទី2នៅក្នុងឆ្នាំ2021នេះនឹងមានការបើកសម្ពោធផ្លូវ36ខ្សែនៅក្នុងក្រុងសៀមរាបក្រុមហ៊ុនកែលម្អហេដ្ឋារចនាស
ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជា ទី 3 នៅថ្ងៃ ទី 7 ខែ កុម្ភៈ ឆ្នាំ 2022 និងបើកសម្ពោធផ្លូវជាតិលេខ 7 ក្រចេះស្ទឹងត្រែង ទី 4 នៅថ្ងៃ ទី 14 ខែ កុម្ភៈ ឆ្នាំ 2022 បើកសម្ពោធស្ពាន 7 កន្លែង ដែលជាជំនួយឥតសំណងរបស់ប្រទេសជប៉ុន ដែលមានស្ពាន 5 នៅផ្លូវជាតិលេខ 73 និងស្ពាន 2 ទៀតនៅផ្លូវជាតិលេខ 11 ផងដែរ